ទាំងអស់គ្នាមកកាន់ channel រៀននាទីសាជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំសូមបង្ហាញទាំងអស់គ្នាអំពីរបៀបនៃការបើក monetize នៅក្នុងឆ្នាំ 2019 ក្រោយការ update បាទអញ្ចឹងអូខេតោះឥឡូវខ្ញុំមើល channel មួយនេះបាទ channel មួយនេះគឺជា channel ដែលយើងត្រូវស្នើសុំ monetize អញ្ចឹងនៅត្រង់កន្លែងនេះគឺយើងមិនទាន់បានស្នើសុំនោះទេបាទនៅពេលដែលយើងគ្រប់រំយើងចុចណាដោយសារតែនេះបានតែ800ឯងហើយនេះបានតែ20ម៉ោងឯងណាបាន20ម៉ោងឯងចឹងអ្នកទាំងអស់គ្នាអាចមើលកន្លែងនេះណានឹងចឹងពីមុននឹងឥឡូវវាខុសគ្នាចឹងឥឡូវនេះនៅបច្ចុប្បន្ននេះណាគឺនៅថ្ងៃទី24ខែ11ហ្នឹងគឺអាប់ដេតថ្មីតែម្ដងមានន័យថាគេអាប់ដេតយូរហើយប៉ុន្តែខ្ញុំធ្វើវីដេអូថ្ងៃនេះខ្ញុំប្រាប់ថ្ងៃហ្នឹងតែម្ដងអាការអាប់ដេតកន្លែងនេះណាពីមុនគឺយើងភ្ជាប់ជាមួយនឹង Google AdSense ចុះឈ្មោះរួចបានវាចេញម៉ោងឲ្យយើងដើម្បីឲ្យឃើញម៉ោងមែនទេអ្នកទាំងអស់គ្នាបាទប៉ុន្តែឥឡូវគឺផ្ទុយតែម្ដងនៅពេលដែលយើងបង្កើត YouTube Channel វាមិនទាមទារយើងភ្ជាប់ជាមួយ AdSense តែម្ដងទេបាទវាអត់ទាមទារយើងបង្កើតភ្ជាប់ AdSense បានទេអញ្ចឹងវាទាមទារយើងគ្រប់លក្ខខណ្ឌវានេះ 1000 Subscribe ជាមួយនឹង 4000 ម៉ោងនេះអ្នកទាំងអស់គ្នាហ្នឹងរួចបានវាឲ្យយើងnotify when I'm eligible ណា eligibleចឹងគេឲ្យយើង notify ទៅគេនៅពេលដែលយើងគ្រប់ហើយណាចុចលើអាហ្នឹងមកតែអ្នកទាំងអស់គ្នាដើម្បីស្នើសុំនៅពេលដែលអ្នកទាំងអស់គ្នាចុចទៅគឺនឹងដល់កន្លែងនេះបាទនេះចូលកន្លែងនេះឆ្នៃមួយទៀតទេប៉ុន្តែដោយសារតែវីដេអូហ្នឹងខ្ញុំបានថតចឹងខ្ញុំសុំយកមកប្រើចឹងមកពេលដែលចុចទៅគឺវាចូលកន្លែងនេះ step ទី1គឺដានចឹងពេលចុចមកគឺវាឲ្យយើងភ្ជាប់ Google Partner អញ្ចឹងយើងភ្ជាប់វាធម្មតាមកដល់ពេលភ្ជាប់រួចវាចេញអញ្ចឹងដល់ពេល step ទី2បាទវាចេញអញ្ចឹងណានៅកន្លែង monetize ដូចគ្នា step ទី2ហ្នឹងគឺវាឲ្យយើង sign up Google AdSense ប៉ុន្តែឥឡូវខ្ញុំបាន sign up រួចហើយជាងពេលដែល sign up វាឲ្យមានប៊ូតុងមួយដាក់ sign up ណាមានប៊ូតុងមួយ sign up អញ្ចឹងឥឡូវខ្ញុំបាន sign up រួចហើយហើយនេះក៏ខ្ញុំបានapply ទៅ partner រួចហើយចំណែក step ទី3នេះគឺ in progress ហ្នឹងគឺវាកំពុងតែដំណើរការនេះវាកំពុងតែដំណើរការអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងគ្រប់ម៉ោងគ្រប់ view ហើយវានឹង load នឹង auto តែម្ដងវា load នឹង step នេះឲ្យយើង auto តែម្ដងយើងមិនបាច់ភ័យទេអញ្ចឹងដល់ពេលដែលយើងគ្រប់កន្លែងនេះគ្រប់កន្លែងទៅណា 1000 subscribe និង 4000 ម៉ោងហើយអ្នកទាំងអស់គ្នានឹងបាន step 3នេះឲ្យយើងធ្វើការចុះឈ្មោះហើយណានេះ step 3 step ទី1នេះគឺឲ្យយើងចុះឈ្មោះចូលទៅកាន់ partner team របស់គេបន្ទាប់មកឲ្យយើងមក sign up Google AdSense បន្ទាប់មកទៀតគឺឲ្យយើងគេនឹង review យើងនេះមានន័យថាគេនឹង review យើងនេះ in progress កំពុង review នេះអញ្ចឹង channel បងប្រុសមកខ្ញុំនេះ KAP channel គឺកំពុងតែ review ហើយបាទអញ្ចឹងបើសិនជាក្នុងករណីដែលវាមិន approve ឲ្យយើងទេវានឹង message មកយើងអញ្ចឹងណាបើសិនជាវាមិន approve ក៏វា message តែបើវាមិន message វានៅ under review យើងនឹង send feedback ទៅខាង Google YouTube ទៅតាម YouTube ប៉ុន្តែជាទូទៅឥឡូវគឺវាប្រើ machine scan អញ្ចឹងវាមិនចាំបាច់យើងប្រើ send feedback ទេធានា 100% បើមិន approve គឺវា message ចូលក្នុង Gmail យើងថាមិន approve បើវា approve គឺ message approve ហ្មងណាអ្នកទាំងអស់គ្នាចឹងមានន័យដំណាក់កាលវាមានន័យទី1ហ្នឹងគឺគ្រាន់តែយើងបំពេញលក្ខខណ្ឌលើកទី1នេះ 1000 subscribe និង 4000 ម៉ោងបន្ទាប់មកយើងចុចលើ notify me នេះមកបន្ទាប់ពេលដែលយើងចុចមកគឺវា load ចូលមកកាន់ step 3នេះមាន step ទី1ឲ្យយើង apply ទៅកាន់ partner team នេះ partner បន្ទាប់មក step ទី2ឲ្យយើង sign Google AdSense នេះកន្លែងនេះដែលខុសពីមុននោះគឺយើងភ្ជាប់ជាមួយនឹង partner team រួច sign up Google AdSense រួចបានយើងចេញម៉ោងរួចវាunder review and apply យើងអញ្ចឹងណាឥឡូវ update ថ្មីហើយគឺវាទាមទារយើងបានគ្រប់រួចបានវាឲ្យយើងភ្ជាប់ជាមួយនឹង Google AdSense ហើយនឹង YouTube Partner វានេះហើយបន្ទាប់មកទៀតបានវាកែ review ឥឡូវវាកំពុងតែ review ហើយការ review របស់វាមិនបានប្រាប់ថាប្រហែលអាទិត្យទេគេគិតថាប្រាប់កន្លែងនេះ we will help you monetize your video after you get accept into the YouTube Partner program នេះអញ្ចឹងមានន័យថា 100% channel នឹងអាចនឹងនិយាយទៅគឺយើងអត់មានខុសលក្ខខណ្ឌមក YouTube គឺ 100% គឺយើងនឹងទទួលបានការ monetize ពី YouTube អញ្ចឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាយើង monetize គឺវាចេញអញ្ចឹងវិញឥឡូវខ្ញុំបើក channel ខ្ញុំដែល monetize តែម្ដងបាទអញ្ចឹងបើសិនជា monetize ទៅវាចេញយ៉ាងម៉េចឥឡូវនៅពេលវា monetize វាចេញចេះណាបាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំបើក channel មួយទៀតដែល monetize អ្នកទាំងអស់គ្នាមើលតែម្ដងអូខេចាំបន្តិចមកដល់យឺតតិចព្រោះខ្ញុំបើកច្រើនបាទអ្នកទាំងអស់គ្នាអូខេឥឡូវយើងមើលបើសិនជា channel នឹង monetize ទៅវាចេញយ៉ាងម៉េចវិញបាទអូខេ channel ខ្ញុំគឺ Dama Live Mobile Gaming ណា
អូខេឥឡូវយើងមើលកន្លែងនេះ modify ជើងលេខ modify មកទៅវាខុសនៅត្រង់ណាបាទអូខេដល់ពេលដែលវាចេញ modify គឺវាចេញចឹងឲ្យយើងនេះឃើញទេនេះគឺវាចេញ earn money from YouTube channel នេះអញ្ចឹងវានឹងបង្ហាញនឹងឲ្យយើងតែម្ដងបាទទី1គឺ video advertising membership ណាហើយជាមួយនឹង super ណាអានោះវាចេញចឹងឲ្យយើងនេះអញ្ចឹងវាមានដំណាក់កាលនេះមួយបាទដំណាក់កាលទី1គឺដំណាក់កាលនេះបាទទី2គឺដំណាក់កាលមួយនេះហ្នឹងហើយចំណែកទី3គឺដំណាក់កាលមួយនេះបាទនេះ channel monetization អញ្ចឹង YouTube យើងគឺបានលុយហើយណាអូខេអរគុណច្រើនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះណាបើមានចម្ងល់ឬឆ្ងល់អីណាអាចសួរមកខ្ញុំបានអូខេអរគុណច្រើនជួបជាមួយនឹងខ្ញុំបាននៅវីដេអូក្រោយបាយ